ទស្សនិកជនជាទីស្នេហាកម្មវិធីព័ត៌មានថ្ងៃនេះរួមមានដំណឹងជាអាចរំលឹកដឹកគុណលោកប្រធានហូជីមីនដកមហិមាជនជាត្រកឡាយធ្វើតាមពាក្យអ៊ុំ លោកនាយករដ្ឋមន្ត្រីស្ទំនំពោពីនិតការតបជាប់ជាមួយដងផ្លូវលើបឿនលឿនក្រុមស្ថាប័នយុវជននគរបាលស្តុកចាំងចាត់តាំងកម្មវិធីរួមដំណើរជាមួយបងប្អូនទៅសាលារៀនទស្សនិកជនជាទីមេត្រីអនុសាវរីយ៍78ឆ្នាំបដិវត្តន៍ខែសីហានិងបុណ្យជាតិថ្ងៃទី2កញ្ញា នឹង54ឆ្នាំអនុវត្តតាមបណ្ដាំលោកប្រធានហូជីមិញប្រតិថ្ងៃទី25ប្រាំពីរសីហាលោកប្រធានរដ្ឋវ៉វងធឿងនិងថ្នាក់ដឹកនាំអតីតដឹកនាំជាន់ខ្ពស់ជាច្រើនរូបទៀតបានអញ្ជើញមកអុជធូបរំលឹកគុណលោកប្រធានហូជីមិញនៅទីសក្ការៈលោកលើភ្នំបាវីហាណយទីសក្ការៈអមហោបានកសាងនៅលើកំពូលភ្នំកម្ពស់1296ម៉ែត្រ នេះជាកន្លែងខ្ពស់បំផុតនៅជួរភ្នំបាវីបានចាត់ទុកថាជាភ្នំជីតាដើមនៃប្រទេសដាវីតលោកប្រធានរដ្ឋវ៉វងធឿងរួមជាមួយបណ្ដាសមាជិកដឹកនាំអតីតដឹកនាំបដិងរដ្ឋបានអុជធូបរំលឹកគុណូបការៈធំធេងរបស់លោកប្រធានហូជីមិញជាមគ្គុទ្ទេសក៍ដ៏មហិមារបស់បដិនិងប្រជាជនយើងជាគ្រូរបស់បដិវត្តន៍វៀតណាមកាលពីមុននេះជាងពាក់កណ្ដាលសតវត្សលោកប្រធានហូជីមិញ បានលាជាអវសានប្រជាជាតិវៀតណាមមុនពេលលាចាកលោកនេះទៅអំបានទុកនៅមរតកសាសដល់ពិសិដ្ឋដោយមានជាង1200អយុធជននិងជនរួមជាតិយើងតម្លៃធំធេងក្នុងមរតកសាសមិនក្រាន់តែជាវាចាផ្ដែផ្ដាំចុងក្រោយពោពេញទៅដោយមនោសញ្ចេតនាក្តីប្រាថ្នាខ្ពង់ខ្ពស់និងឆន្ទៈអង្អាចប៉ុណ្ណោះទេនៅថែមទាំងជាការប្រមូលផ្ដុំសិលធម៌និងសតិអារម្មណ៍ថ្លៃថ្នូររបស់បុគ្គលមួយរូប ដែលបានបរិច្ចាគអស់មួយជីវិតរបស់ខ្លួនដើម្បីបុព្វហេតុបដិវត្តន៍របស់បកនិងរបស់ទូតទាំងប្រជាជាតិយើងទៀតផងគោរពវិញ្ញាណក្ខន្ធលោកប្រធានហូជីមិញលោកប្រធានរដ្ឋវ៉វងធឿងបានសរសេរអក្ខរាក្នុងបញ្ជាអនុសារដោយអះអាងថាជានិច្ចកាលដឹងគុណលោកប្រធានហូជីមិញដ៏មហិមាក្មួយៗនឹងឥតបង្អង់ក្នុងការរៀនសូត្រធ្វើតាមសតិអារម្មណ៍ចរិយាសម្បត្តិរបស់លោកសាមគ្គីកសាងប្រទេសវៀតណាមសន្តិភាពឯកភាព ឯករាជ្យប្រជាធិបតេយ្យនិងសម្បូរទូតធាតក្លាំពូកែរួមចំណែកស្ដាប់អោយបុព្វហេតុបដិវត្តន៍របស់ពិភពលោកតាមមរតកសាសរបស់លោកប្រធានហូជីមិញរដ្ឋសារនិងពង្រីកអត្តសញ្ញាណរបស់ជនជាតិនីមួយៗនិងរួមចំណែកពង្រីកបានកម្លាំងរបស់ទូតទាំងប្រជាជាតិវៀតណាមហើយមកទល់ពេលនេះសតិអារម្មណ៍ហូជីមិញអំពីការរក្សានិងពង្រីកតម្លៃវប្បធម៌ជនជាតិភាគតិច នៅតែមានតម្លៃដូចដើមតួយ៉ាងដូចជានៅស្រុកតំបន់ភ្នំបាក់អាយខេត្តនិញធឹងបងប្អូនជនជាតិអរឡៃថ្មីបើនៅមានការលំបាកអំពីសេដ្ឋកិច្ចក្តីប៉ុន្តែនៅតែរក្សាបានអត្តសញ្ញាណជនជាតិរបស់ខ្លួនជនជាតិអរឡៃមិនសូវសម្ដែងមនោសញ្ចេតនាដោយវាចាទេហេតុនេះគេតែងតែពឹងលើសម្លេងចាប៉ី ដើម្បីសម្ដែងមនោសញ្ចេតនារបស់ខ្លួនចំពោះជនរួមជាតិនិងចំពោះដូនតាមេដីបាក់ហូលដល់ណាស់ឡាអោវងបងសាក់អំហោមានប្រសាសន៍ថាអោខោគឺជាអត្តសញ្ញាណរបស់ជនជាតិយើងបណ្ដាឧបករណ៍ដូចជាកាផាចំពីមសំឧបករណ៍ភ្លេងចាប៊ីបេក្លូបម៉ាឡានិងឧបករណ៍ផ្សេងៗទៀតយើងត្រូវតែរក្សានោះជាប្រពៃណីរបស់យើង ដោយថាបារម្ភចំពោះបណ្ដាឧបករណ៍ភ្លេងរបស់ជនជាតិរ៉ាក់ឡៃដែលមាននិន្នាការត្រូវសាប្រលៀបសិប្បករឆ្នើមម៉ៃថឹមបានចំណាយកម្លាំងនិងពេលវេលាយ៉ាងច្រើនដើម្បីផ្ទេរបង្រៀនវិធីច្នៃវិធីប្រើបណ្ដាឧបករណ៍ភ្លេងចាប៊ីម៉ាឡេឲ្យអ្នកវ័យក្មេងសុកចិត្តមកកាន់សាលាដើម្បីបង្រៀនឲ្យក្មួយៗជាជនជាតិរ៉ាក់ឡៃហើយរៀងរាល់រសៀលថ្ងៃសៅរ៍និងថ្ងៃអាទិត្យ តែមានថ្នាក់រៀននៅផ្ទះលោកដឹកឥតគិតថ្លៃដូច្នេះឯងដើម្បីសម្ដែងបានឧបករណ៍ភ្លេងពុំមែនជាការងាយស្រួលឡើយក្មេងៗជាច្រើនរៀនរាប់សប្ដាហ៍ថ្ងៃទើបចេះបានខ្លះរៀនឧបករណ៍ភ្លេងចាប៊ីពិបាកប៉ុន្តែខ្ញុំចូលចិត្តណាស់ប្រអីខ្ញុំជាជនជាតិរ៉ាក់ឡៃនៅផ្ទះជីតា
ក៏ចេះតែសម្ដែងឧបករណ៍ភ្លេងចាប៉ីដែរខ្ញុំនឹងខិតខំរៀនសូត្រដោយស្នាដៃបរិយាធំធេងក្នុងការសិក្សានិងពង្រីកបេតកភណ្ឌវប្បធម៌របស់ជនជាតិលោកម៉ៃធំបានប្រធានរដ្ឋប្រទានកិត្តិនាមសិប្បករឆ្នើមកាលឆ្នាំ2015បងប្អូនជនជាតិនៅទីនេះអ្នកណាក៏ដឹងគុណលោកប្រអីលោកបានធ្វើគ្រប់យ៉ាងឲ្យសហគមន៍ខ្ញុំបានរៀនពីតាធម្មវិធីប្រើឧបករណ៍ភ្លេងចាប៉ីម៉ាឡាខ្ញុំមោទនភាពណាស់ព្រោះខ្ញុំជាជនជាតិរកឡៃជនជាតិរកឡៃផ្ទះណាក៏ដាក់រូបអំហូតដែរឆ្នាំ1978ខ្ញុំចូលជាបក្ខជនចូលបក្ខជនរួចខ្ញុំទទួលបន្ទុកក្នុងក្រុមក្មួយឆ្លាតរបស់អ៊ំទទួលបន្ទុកខាងសិល្បៈនិងទទួលបន្ទុកក្នុងភូមិតែម្ដងចាប់ពីពេលនោះខ្ញុំដើរតាមអ៊ំហូចុះគ្មានតាមអ្វីផ្សេងទេដោយមានឧបករណ៍ភ្លេងម៉ាឡា2សម្រាប់របស់វងត្រកូលនិងបណ្ដាឧបករណ៍ភ្លេងដែលលោកធ្វើផ្ទាល់សិប្បករម៉ៃធំបានផ្ទេរបង្រៀនមកឲ្យជនជាតិរកឡៃជាច្រើនជំនាន់សម្ដែងស្ទាត់ជំនាញឧបករណ៍ភ្លេងប្រពៃណីរបស់ជនជាតិខ្លួនដូចជាម៉ាឡាមេរសាចង្វាក់ឲ្យបណ្ដាម៉ាឡាកូនប្រគំលន់ឡើងជាសំឡេងរបស់ប្រៃភ្នំលោកនាយករដ្ឋមន្ត្រីផាមិនចិនបានសម្ដែងពោឲ្យធ្វើការពិនិត្យមកវិញនៅការតបជាប់សម្ដៅពង្រីកប្រសិទ្ធភាពនៃការវិនិយោគទុនជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមតំបន់និងភូមិភាគលោកនាយករដ្ឋមន្ត្រីសម្ដែងពោក្រសួងគមនាគមន៍ដឹកជញ្ជូនធ្វើការពិនិត្យមកវិញនៅបណ្ដាកន្លែងផ្លូវប្រសពមុខតបជាប់ជាមួយបណ្ដាជួរផ្លូវលបឿនលឿននិងបណ្ដាបណ្ដាញគមនាគមន៍នៅលើភូមិសាស្ត្រធានារក្សាគម្លាតសមស្របទាញយកដោយសុវត្ថិភាពនិងមានប្រសិទ្ធភាពលោកនាយករដ្ឋមន្ត្រីសម្ដំពោក្រសួងគមនាគមន៍ដឹកជញ្ជូនសកម្មធ្វើការពិនិត្យមកវិញព្រមទាំងណែនាំភូមិភាគទាំងឡាយពិនិត្យមកវិញបណ្ដាកន្លែងផ្លូវប្រសពមុខតបជាប់បណ្ដាជួរផ្លូវលបឿនលឿនជាមួយបណ្ដាញគមនាគមន៍នៅលើភូមិសាស្ត្រធានាគម្លាតសមស្របសវត្ថិភាពប្រសិទ្ធភាពបង្ហាញក្នុងត្រីមាសទី4ឆ្នាំនេះតាមរយៈនោះស្នើឡើងថ្នាក់មានសិទ្ធិសមត្ថកិច្ចគប់សំជាមួយភូមិភាគទាំងឡាយអតិភិបផ្ដោតទុននិងគៀកគោរពប្រភពធនធានសមស្របដើម្បីបណ្ដាក់ទុនកសាងបណ្ដាផ្លូវប្រសពមុខចាំបាច់សម្ដៅពង្រីកពេញទំហឹងតាមការមានប្រៀបនិងប្រសិទ្ធភាពបណ្ដាផ្លូវលបឿនលឿនប្រកុលក្រសួងផែនការនិងវិនិយោគធ្វើឲ្យសក្ដិការបែងបត់តំបន់ក្នុងនោះបណ្ដាគម្រោងការសំខាន់សំខាន់ថ្នាក់ជាតិថ្នាក់តំបន់បណ្ដាមណ្ឌលឧស្សាហកម្មមណ្ឌលសេដ្ឋកិច្ចមណ្ឌលឆ្នៃនីហរ៉ុនមណ្ឌលផែសមុទ្រមណ្ឌលទេសចរអាកាសយានដ្ឋានច្រកព្រំដែនអន្តរជាតិត្រូវតែតបជាប់ដោយស៊ីសង្វាក់ជាមួយប្រព័ន្ធផ្លូវលបឿនលឿនក្រសួងធនធាននិងបរិស្ថានគប់សំជាមួយភូមិភាគទាំងឡាយពិនិត្យមកវិញនៅការបង្កើតកែប្រែសម្រួលបែងបត់ផែនការប្រើប្រាស់ដីគ្រប់គ្រងត្រួតពិនិត្យជិតស្និទ្ធការប្រគល់ដីប្រមូលយកដីផ្ដោតគោលបំណងប្រើប្រាស់ដីនៅតំបន់ផ្លូវប្រសពមុខនិងបណ្ដាកន្លែងអភិវឌ្ឍថ្មីផ្សារភ្ជាប់ជាមួយជួរផ្លូវលបឿនលឿនសំណើពោប្រធានគណៈកម្មាធិការប្រជាជនខេត្តក្រុងទាំងឡាយគប់សំជិតស្និទ្ធជាមួយបណ្ដាក្រសួងភ្នែកអនុវត្តបណ្ដាភារកិច្ចខាងលើហើយមូលនិធិដីនៅបណ្ដាកន្លែងផ្លូវប្រសពមុខត្រូវតែប្រមូលផ្ដុំអតិភិបឲ្យបណ្ដាគម្រោងផ្លូវថ្នល់ភូមិភាគបំរើឲ្យការផលិតនិងធ្វើអាជីវកម្មចូលរួមក្នុងខ្សែសង្វាក់ផលិតទូទាំងពិភពលោកបណ្ដាគម្រោងមានលក្ខណៈស្ម័គ្រភាពខ្លាំងបង្កប្រភពចំណូលយូរអង្វែងបង្កការងារធ្វើនិងរបររកស៊ីឲ្យប្រជាជនសប្ដាហ៍ថ្ងៃនៅខេត្តសុកតាំងសាលាជំនឿអន្តេវាសិកជាច្រើនក៏បានវិនិយោគកសាងថ្មីនិងជួសជុលដើម្បីនាំចូលប្រើប្រាស់តាំងពីឆ្នាំសិក្សាថ្មីនេះសុកតាំងជាខេត្តដែលមានបងប្អូនជនជាតិភាគតិចរស់នៅកកជាពិសេសគឺបងប្អូនជនជាតិខ្មែរហើយការងារគិតអានឲ្យវិស័យអប់រំតែងតែបានខេត្តចាប់អារម្មណ៍ពិសេសឆ្នាំសិក្សា 2023-2024 សាលាជំនឿអន្តេវាសិកអនុវិទ្យាល័យស្រុកកេសិតមានបន្ថែមពីរវេងបន្ទប់បានសាងសង់ថ្មីដោយសរុបថវិកាជិត 7,000 លានដុំក្នុងនោះមាន2បន្ទប់រៀន3បន្ទប់សមត្ថកិច្ចនិងផ្ទះបាយយ៉ាងសមរម្យនិងបើកទូលាយមណ្ឌលចង្ក្រានបាយដើម្បីបម្រើឲ្យសិស្សជិត70នាក់មុននេះគ្រាន់តែមានចិត្ត 60% សិស្សស្នាក់នៅក្នុងសាលាតាំងពីឆ្នាំ 2023-2024 នេះធានា 100% សិស្សស្នាក់នៅក្នុងសាលាដើម្បីឲ្យសាលាងាយស្រួលក្នុងការគ្រប់គ្រងសិស្សនិងគ្រប់គ្រងសកម្មភាពរៀនសូត្ររួមចំណែកលើកកម្ពស់គុណភាពអប់រំជាពិសេសគឺបន្ថយអត្រាសិស្សចោលរៀន
năm nít chàng rụp ở lộp thạch dến nâng trên chô riêng thân nạc tì bà mùi. Chô thân nạc thầm ấy, ban chế áo vầy ở vầy gọi thầm ấy chùm bộ phá ốn, phá ốn gọi nơi sẽ tờ. Đôi chân này hơi, tôi chưa mần toán đo thằng ngày bậc bảo vệ sạc cáo, còn tay lúc ban nôm chàng mong xa lá ở xoay bà rì thân riêng sốt thầm ấy, bà rùm tên sẽ vinh dôn lạc hạ riêng sốt, ca bà chung chùm bộ phép khăn nông xa lá thầm ấy. Bên khơn xa lá, ban con sang chàng thầm ấy xong rúm, khi nhóm ngọc chất đòi xa miền nạng thay tóm, khăn ông ca hộp chốc, xâm rạc rộp bọc mấy, nâng ca cực rốn khăn ông ca riêng sốt, nơi tí ní cư ban lục rù nạc rú kết án áo tạng ọ, ban ca chập ả rộm tràn chiêng. Riêng rồi chân nắm khai sốc trắng, tanh tay túc bập hợp tuần giang tràn đâm ấy vị đi dốt ông bí xóm phé rác, áo đâm bán chân chết phước tịch. Á tra xa lá xâm rạc khá chết đâm bán chân chết phước tịch khăn ông khách, xâm rạc bài sập bí phước rồi. Các bí nút sốc trắng, có sạc cầm sọc sai ảnh đồ bọt cầm rộng ca mũi, khăn ông châm nóng cầm rộng ca prắm, châm bước cầm vị thi cổ đa chết áp hiệp bọt xe thực kê sân cúng, đâm bắn chân chết phước tịch. Hới, miên prăng bí mùi lật thàn xa lá, ban tù tuôn phòi bí cầm vị thi, khăn ông đâm nạc cao bí bọn mập hi mũi, bí bọn mập hi prắm. Sở rộp thạo bì ca oi bì chá nắm cư chịt hà sập bòn điện đông, khăn ông nút miên say sập mùi bòn điện đông chia tuần vị đi dốt áp hì bót, nâng bòm bòn bòn điện đông oi vị say rõ thạp bàl. Át đồ bót khlâm xa ông bì ca áp hì bót xả lai chôn chịt ăn tê viết sức, áp hì bót con chua cà mạp hì bál, mộc đòn bê ní, càng nghe tìm ổng rống oi chá nắm sạc xá thăm ấy bàn rụi gồn. Bật thang ngay ti mập hay bàm bì ban sa hạc ca chưa môi xong bọn dư vị chuyên sọc mì tú, nâng cọm sắp bỏ rõ sọ thó, ơm mắm, tì cọng hồi chìm mình, chất tăng cà mạ vị thí, rụm đầm ná nâng bộ ôn tờ xà lá, khăn năng ọc ca chân năm sạc xa thamay, bì bọn mập hạy báy, bì bọn mập hạy buôn, nâng xà lá bà thăm mạ sạc xa, hưng phù á, khung hưng phù, sọc mì tú khai sọc đăng. ផ្ដើមពីនោះសម្ព័ន្ធយុវជននគរបាលខេត្តស្រុកចង្កបានចលនាសហការនិងក្រុមសប្បុរសធម៌អឹមមំចាត់តាំងអនុវត្តនិងជួនសំណងយុវជនសាលាជាទីស្រឡាញ់លៀបថ្នាំជួសជុលសាលាកែប្រែបរិវេណសាលាដោយថវិកាស្ទើរសិបលានដុំផ្ដើមពីនោះជួយឲ្យគ្រូបង្រៀនសិស្សានុសិស្សសាលាបឋមសិក្សាហឹងភូអាមានលក្ខណៈបង្រៀននិងរៀនសូត្រល្អជាង ព្រមទាំងកម្មវិធីនៅទាំងជួនអយសាលានៅស្គរកងកុមារមួយឈុតសម្លេងក្រុមកុមារឈានមុខហូជីមីញជួនកងប្រាំគ្រឿងអាហារូបករណ៍20ចំណែកសៀវភៅ1000ក្បាលអយសិស្សានុសិស្សសាលាបឋមសិក្សាហឹងភូអាមានស្ថានភាពលំបាកថវិកាអនុវត្តកម្មវិធីសរុបគឺ80លានដុំ កម្មវិធីរួមដំណើរនឹងកុមារតរៀនរបស់សម្ព័ន្ធយុវជននគរបាលខេត្តស្រុកចង្កគឺជាកម្មវិធីជាក់ស្ដែងមានអត្ថន័យសម្ដៅយកចិត្តទុកដាក់ជួយនឹងចែករំលែកនៅការលំបាកជាមួយសិស្សានុសិស្សនៅតំបន់ជនជាតិខ្មែរមានថែមកម្លាំងចិត្តបន្តនៅក្តីស្រមៃបានតរៀនផ្ដើមពីនោះបង្កើនចំណងសាមគ្គីភាពផ្សារភ្ជាប់គ្នារវាងកងកម្លាំងនគរបាលនិងមហាជនប្រជាជនរួមរំគ្នាកសាងភូមិស្រុកកាន់តែសម្បូរស្ដុកស្ដម្ភ សប្តាហ៍នេះទូរ៉េនជាដំណាំមានតម្លៃសេដ្ឋកិច្ចខ្ពស់នាំមកនៅប្រភពចំណូលច្រើនឲ្យប្រជាជនមកជុំទូរ៉េនមួយហិកតាមានមានកសិករមានចំណេញពី1500លានដល់2000លានដងប៉ុន្តែក៏ប្រុសតែមានតម្លៃច្រើនទើបចំការទូរ៉េនតែងតែត្រូវប្រឈមនឹងការគំរាមកំហែងព្រោះតែចោរកម្មក្រៅពីការបង្កើននិងធានាសន្តិសុខសម្រាប់ធ្នាប់របស់រដ្ឋអំណាចភូមិភាគគ្រួសារទាំងឡាយ ក៏កំពុងតែផ្សព្វផ្សាយចរន្តដំណោះស្រ័យដើម្បីការពារទ្រព្យសម្បត្តិគ្រួសារឯងដោយខ្លួនឯងចំការទុរិនតែប្រហែលជាង2កងប៉ុណ្ណោះប៉ុន្តែបងទៀងបានបំពាក់ប្រព័ន្ធកាមេរ៉ាសន្តិសុខនៅក្នុងចំការរបស់គ្រួសារ ស្ថានភាពចរកម្មបានកើតឡើងច្រើនបង្គួរម្លោះហើយគ្រួសារខ្ញុំបានបំពាក់កាមេរ៉ាសម្រាប់ធានាសន្តិសុខក្នុងចំការមានបញ្ហាប្រកាសអាសន្នអ្វីនោះវាតែងតែជូនដំណឹងឲ្យគ្រួសារខ្ញុំដោយរូបភាពតាមទូរស័ព្ទវាទំនើបទៅគ្រួសារខ្ញុំរក្សាបានទ្រព្យសម្បត្តិ ក្រៅពីដំណោះស្រាយការពារចំការទុរេនខ្លួនឯងរបស់គ្រួសារទាំងឡាយរដ្ឋអំណាចខេត្តដាក់លាក់នៅទាំងចាត់តាំងក្រុមការងារពិសេសលើភូមិសាស្ត្រប្រមូលទិញទុរេនសម្ដៅរក្សាខ្ចប់ខ្ជួនសន្តិសុខស្ដាប់ធ្នាប់បង្កើតជាបរិស្ថានធ្វើអាជីវកម្មល្អក៏ដូចជាធានាសុវត្ថិភាពឲ្យកសិករក្នុងរដូវប្រមូលផលទុរេនពី2023 មុខសញ្ញាប្រមត្តនឆ្លៀតឱកាសយកពេលនេះដើម្បីធ្វើសកម្មភាពបំពេញទោស
đôi chia rất bất song cọt đồng lấy tổ rến cho rạc cắm cọt đôi chia bóng phạng cả xếp hòa chết âm cứ phía rạc cây cực bạc rộng ca nghĩa trái tay thể nịa bàn xoắn tế sốc xoắn áp thnóp cọt đôi chia bóng ca tốp sắc nâng chặn viên thiên cá mừng mắt nà rõ tổng vơ bóng phiên cận chạp bắp khăn ông bê ni nơi lê phù mịt nạ sốc đại miên bẹ bón đo lục đô tổ rến bạch chụp bắn lê phù mịt sát miên chiêng bay rồi mùa lật than tinh tuổi rến châm luôn căm mà có một vị tì còn đem xem xính một bộ một phòng tuổi rến ban lần đòi bà hai bì bọn nét khăn ông nút miên tên cắt ta chuẩn chết bỏ tỉ đôi chân này hơi đâm bay rẽ xa xoắn tê sốc xoắn áp thnóp lê phù mịt sát khách đắc lắc ban xâm đông bồ thà đê phô tinh tuổi rến trái tay cho cách xoắn giá nơi khlâm xa của tay trập tạm ប្រមូលទាំងអស់ចិត្តមរយជុំរុកនេះដើម្បីចောက်កិច្ចសន្យាទី1អំពីសន្តិសុខស្រាប់ធ្នាប់ទី2អនាម័យបរិស្ថានសុវត្ថិភាពអាហារទី3ការងារបង្ការអគិភ័យត្រូវតែចောက်កិច្ចសន្យាបញ្ហាជាច្រើនផ្សេងទៀតត្រូវតែអនុវត្តតាមការកំណត់របស់ភូមិភាកចောက်កិច្ចសន្យារួចហើយក្រុមការងារយើងខ្ញុំនឹងទៅពិនិត្យការអនុវត្តកិច្ចសន្យានោះ បច្ចុប្បន្នខេត្តដាក់លាក់មានប្រហែល22,000ហិកតាដោយបរិមាណផលជាង100,000តោនតាំងពីពេលនេះដល់បញ្ចប់ខែតុលាជាពេលប្រមូលផលទុរេនកងកម្លាំងមានសមត្ថកិច្ចនិងបង្កើនការងារទុរេនពិនិត្យបង្កើនខ្សែទូរស័ព្ទបន្ទាន់សម្ដៅដកស្រាយទំនាស់និងទប់ស្កាត់ត្រល់ទង្វើបំពានក្រិតច្បាប់ក្នុងរដូវទុរេនឆ្នាំនេះនគរបាលទីក្រុងសកតាំងទើបតែបង្ក្រាបជោគជ័យករណីជួញដូរគ្រឿងញៀនខុសច្បាប់ឃាត់ខ្លួនមុខសញ្ញាចឹងងកវូកើតឆ្នា
ីទីក្រុងសុកតាំងនិងមុខសញ្ញាដែលមានពាក់ព័ន្ធច្រើនជាងទៀតតាមរយៈការក្តាប់ស្ថានភាពនិងដោយវិធានការវិជាជីវៈនៅល្ងាចថ្ងៃទី26សីហាក្រុមប៉ូលីសស្ទើបការបាត់ល្មើសគ្រឿងញៀននៃនគរបាលទីក្រុងស្តុកតាំងចាប់បានមុខសញ្ញា6នាក់អំពីទង្វើស្តុកគ្រឿងញៀនខុសច្បាប់ក្នុងនោះមុខសញ្ញាជើងវាំងលឹកកើតឆ្នាំ2004ស្នាក់នៅភូមិតំឡុកឃុំដៃតាំស្រុកមេសៀងត្រូវចាប់ខ្លួនពេលទៅតែចេញផុតពីផ្ទះរបស់ត្រឹងងុកយូនៅផ្ទះលេខ145ទេលេវាំងជូសង្កាត់7ទីក្រុងស្តុកតាំងតាមរយៈការស៊ើបសួរលឹកបានសារភាពថាបានយោជួលលក់គ្រឿងញៀនឲ្យពួកអ្នកញៀនព្រមទាំងមុខសញ្ញាទាំងឡាយដែលត្រូវចាប់ខ្លួនក៏សារភាពថាទិញគ្រឿងញៀនពីទីតាំងខាងលើដែរទើបកងកម្លាំងនគរបាលបានចាប់ខ្លួនមុខសញ្ញាត្រឹងងុកយោដើម្បីយកមកបំភ្លឺក្នុងអំឡុងពេលធ្វើការយោបានសារភាពទង្វើជួញដូរគ្រឿងញៀននិងការជួលលឹកលក់គ្រឿងញៀនផងដែរឆេកឆេកកន្លែងនៅរបស់ត្រឹងងុកយោកងកម្លាំងមានសមត្ថកិច្ចដកហូតបាន2កញ្ចប់កេតាមីននិង1ថង់ម៉ាទឹកកកពង្រីកការស៊ើបអង្កេតកងកម្លាំងនគរបាលបានបន្តចាប់មុខសញ្ញាលីធីឡេកើតឆ្នាំ1981ស្នាក់នៅផ្លូវលេវ៉ាងជូជិតផ្ទះមុខសញ្ញាយោដែលមានទង្វើស្តុកគ្រឿងញៀនខុសច្បាប់ដកហូតបាន16ថង់ម៉ាទឹកកកបច្ចុប្បន្ននគរបាលទីក្រុងសុបតាំងកំពុងតែបន្តស្ទើបការបំភ្លឺដើម្បីចាត់ការមុខសញ្ញាទាំងឡាយតាមការកំណត់របស់ក្រឹតច្បាប់កម្មវិធីព័ត៌មាននេះពេលនេះចាប់តែត្រឹមនេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់ទស្សនាពីសំណាក់ទស្សនិកជនគ្រប់មជ្ឈដ្ឋាន